បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទជាទីនឹករលឹកបាទនៅថ្ងៃនេះបាទខ្ញុំនឹងលើកយកប្រធានបទមួយប្លែកបាទខុសពីប្រធានបទមុនបាទតាក់ទងជាមួយនឹងប្រទេសជិតខាងរបស់យើងបាទយើងឃើញเพจមួយរបស់ប្រទេសជិតខាងរបស់យើងបានលើកឡើងអំពីរឿងអប្សរាមហាអង្គរនេះបាទពុំមែនជាការលើកឡើងស្ថិតនៅក្នុងន័យសរសើរនោះទេបាទប៉ុន្តែជាការលើកឡើងដែលស្ថិតនៅក្នុងការរិះគន់មួយដែលយើងពិបាកនឹងអាចទទួលយកបានបាទគឺឃើញមានការរិះគន់ច្រើនចំណុចណាស់បាទតាំងពីសម្លៀកបំពាក់តាំងពីរបស់របរប្រើប្រាស់ផ្សេងបាទតាំងពីផ្លែឈើឬដោយនិយាយឲ្យអស់ទៅបាទសូមអីតែស្មៅបាទដែលយើងយកមករៀបចំតុបតែងឆាកហ្នឹងក៏មានការរិះគន់ដែរបាទពលគឺមានការរិះគន់បាទស្ទើរតែគ្រប់ចំណុចបាទហើយប្រទេសជិតខាងយើងបានសម្ដែងនៃការព្រួយបារម្ភជំនួសយើងថាការដែលធ្វើបែបនេះនឹងនាំឲ្យប៉ះពាល់ចំពោះប្រវត្តិសាស្ត្របាទហើយជាបន្តទៅទៀតនេះបាទខ្ញុំសូមធ្វើការបកស្រាយបាទខ្លះតាក់ទងជាមួយនឹងបញ្ហាការរិះគន់ខាងលើនេះបាទមុននឹងយើងធ្វើការរិះគន់ទៅលើអ្វីមួយបាទយើងត្រូវសិក្សាស្វែងយល់អំពីអ្វីទៅដែលហៅថាសិល្បៈអ្វីទៅដែលហៅថាប្រវត្តិសាស្ត្របាទសិល្បៈគឺជាអ្វីដែលបង្កើតឡើងដើម្បីឲ្យមានភាពតាក់ទាញបាទអារម្មណ៍ចំពោះបាទអ្នកដែលបានឃើញអ្នកដែលបានឮអ្នកដែលបានពាល់ត្រូវបាទសិល្បៈនៅក្នុងជីវិតរស់នៅរបស់មនុស្សគឺមានច្រើនរាប់មិនអស់បាទក៏ប៉ុន្តែសិល្បៈធំគឺបែងចែកចេញជា7ទម្រង់បាទហើយក្នុងនោះសិល្បៈភាពយន្តខ្មែររបស់យើងត្រូវបានចាត់ទុកនៅក្នុងបាទសិល្បៈទម្រង់ទី7បាទពាក្យថាសិល្បៈគឺវាកើតចេញអំពីធាតុចាស់បាទបូករួមជាមួយនឹងធាតុថ្មីជានិមិត្តកម្មស្នាដៃសិល្បៈមួយបាទគឺវាមិនអាចមានតែធាតុចាស់សុទ្ធសាធនោះទេហើយក៏វាមិនអាចមានធាតុថ្មីសុទ្ធសាធនោះដែរគឺវាត្រូវកើតឡើងពីការរួមបញ្ចូលគ្នារវាងធាតុចាស់ហើយនិងធាតុថ្មីបង្កើតបានទៅជានិមិត្តកម្មស្នាដៃសិល្បៈមួយបាទហើយការបង្កើតភាពយន្តមួយបាទគឺវាចាំបាច់ត្រូវតែមានធាតុចាស់ហើយនិងធាតុថ្មីយើងមិនអាចយកធាតុចាស់ទាំងស្រុងបាទយកមកដាក់នៅក្នុងរឿងរបស់យើងហើយដោយគ្មានគំនិតច្នៃប្រឌិតបន្ថែមនៅអ្វីដែលថ្មីដែលជាសិល្បៈដើម្បីបម្រើឲ្យផលប្រយោជន៍របស់មនុស្សនៅក្នុងសង្គមមួយដែលកំពុងតែមានការអភិវឌ្ឍបាននោះទេបាទគឺគេមើលមិនចូលគេមិនយល់ហើយក៏គេមិនអាចទទួលយកបានពីអ្វីដែលជាធាតុចាស់សុទ្ធសាធបាទជាក់ស្ដែងដូចជាការប្រើប្រាស់ភាសាប្រសិនបើយើងពុំយកភាសាបច្ចុប្បន្នមកប្រើខ្លះទេនោះបាទអញ្ចឹងយើងយកភាសាពីសម័យបុរាណយកមកប្រើតើប្រជាជនខ្មែរនៅសម័យបច្ចុប្បន្នអាចស្ដាប់យល់បានដែរឬក៏អត់បាទដូច្នេះហើយដើម្បីសម្រេចនៅទិសដៅរបស់សិល្បៈគឺចាំបាច់ត្រូវប្រើប្រាស់នៅគំនិតច្នៃប្រឌិតរបស់អ្នកនិពន្ធឬក៏របស់អ្នកដឹកនាំរឿងបាទធ្វើយ៉ាងណាដើម្បីឲ្យមនុស្សអាចមើលយល់ហើយក្រេបយកនៅចំណេះដឹងបាទខ្លឹមសារដែលមាននៅក្នុងបាទស្នាដៃរបស់អ្នកនិពន្ធក៏ដូចជាបាទបច្ចេកទេសនៅក្នុងការដឹកនាំសម្ដែងរបស់អ្នកដឹកនាំបាទសិល្បៈភាពយន្តគឺជាសិល្បៈដើម្បីបម្រើឲ្យមនុស្សផ្នែកអារម្មណ៍បាទកំសាន្តសប្បាយហើយនឹងជ្រាបការអប់រំនៅក្នុងនោះបាទសិល្បៈមិនមែនជាប្រវត្តិសាស្ត្រនោះទេបាទវាគ្រាន់តែចូលរួមចំណែកនៅក្នុងការឆ្លុះបញ្ចាំងអំពីតថភាពសង្គមខ្លះវាពុំមែនទាំងស្រុងនោះទេបើសិនជាសិល្បៈត្រូវតែឆ្លុះបញ្ចាំងអំពីអ្វីដែលជាការពិតជាក់ស្ដែងទាំងស្រុងនោះបាទអញ្ចឹងគេមិនចាំបាច់បែងចែកថាអ្វីជាសិល្បៈអ្វីជាប្រវត្តិសាស្ត្រទេគេដាក់បញ្ចូលគ្នាតែម្ដងបាទនិយាយរួមទៅសិល្បៈគឺជាគំនិតច្នៃប្រឌិតរបស់មនុស្សដើម្បីបាទធ្វើឲ្យមានភាពតាក់ទាញចំពោះមនុស្សដែលបានមើលឃើញដែលបានស្ដាប់ឮដែលបានពាល់ត្រូវបាទយើងសូមលើកយកឧទាហរណ៍ជាក់ស្ដែងបាទនៅក្នុងប្រទេសចិនបាទការផលិតរឿងបុរាណរបស់ប្រទេសគេគឺមានច្រើនណាស់បាទទាំងរឿងយុទ្ធសិលទាំងរឿងបែបប្រវត្តិសាស្ត្របាទហើយបើទោះជារឿងនោះជារឿងបែបប្រវត្តិសាស្ត្រក៏ត្រូវបញ្ចូលនៅសិល្បៈមានន័យថាបញ្ចូលនៅគំនិតច្នៃប្រឌិតបញ្ចូលនៅអ្វីដែលជាភាពតាក់ទាញសម្រាប់កែវភ្នែករបស់មនុស្សដែលបានមើលរឿងរបស់គេបាទហើយនៅក្នុងការបង្ហាញអំពីភាពយន្តរបស់ប្រទេសចិននោះយើងឃើញថាបាទទាំងទៅលើម៉ូដសក់ទាំងទៅលើការតុបតែងបាទមុខបាទគូសភ្នែកបាទផាត់ម្សៅលាបក្រែមបាទគឺយើងមើលទៅបាទគឺខ្ញង់តែម្ដងបាទ
បាទត្រង់ចំណុចនេះយើងសួរថាតើធាតុពិតជាក់ស្ដែងនៅក្នុងសង្គមរបស់ប្រទេសចិនបាទកាលពីសម័យបុរាណនោះបាទការរស់នៅរបស់មនុស្សបាទនៅក្នុងរាជវាំងក្តីឬក៏នៅក្នុងភូមិស្រុកក្តីតើមានការតែងខ្លួនដូចក្នុងរឿងឬក៏អត់បាទចម្លើយគឺគ្មានទេបាទប្រសិនបើមានក៏វាតិចតួចដែរវាមិនមែនដូចរឿងទាំងស្រុងនោះឡើយបាទនេះហើយចង់បង្ហាញឲ្យឃើញថាជាសិល្បៈគឺធ្វើដើម្បីភាពតាក់ទាញចំពោះអ្នកទស្សនាបាទប្រសិនបើយើងថតតាមតថភាពជាក់ស្ដែងពិតប្រាកដមែននោះគឺមិនចាំបាច់តុបតែងមុខអីទាំងអស់បាទសក់ក៏មិនចាំបាច់ធ្វើម៉ូដសក់បាទសម្លៀកបំពាក់ក៏មិនចាំបាច់ត្រូវរើសបាទគឺលេងតាមបែបតថភាពសង្គមបាទជាក់ស្ដែងបាទអញ្ចឹងគឺវាអត់មានភាពតាក់ទាញបាទសូម្បីតែប្រទេសជិតខាងដែលរិះគន់យើងនឹងសួរថាតើនៅក្នុងភាពយន្តហើយនឹងជីវិតពិតជាក់ស្ដែងរបស់តួដែលរស់នៅនឹងតើវាដូចគ្នាឬក៏អត់គឺវាមិនដូចគ្នានោះទេបាទអញ្ចឹងហេតុអីក៏យើងអាចកែច្នៃបានបាទនោះហើយគេហៅថាជាសិល្បៈដែលតាក់ទងជាមួយនឹងគំនិតច្នៃប្រឌិតរបស់អ្នកនិពន្ធធាតុចាស់បាទរួមផ្សំជាមួយនឹងធាតុថ្មីបាទបង្កើតបានតែជាផ្ទាំងទស្សនីយភាពសម្រាប់ធ្វើការតាក់ទាញប្រសិនបើយើងយកតែធាតុចាស់សុទ្ធសាធយកមកបង្ហាញវាទៅជាកម្រងសិក្សាអំពីប្រវត្តិសាស្ត្រវិញហើយបាទហើយចំពោះតាក់ទងជាមួយនឹងទីតាំងនៃការថតឬក៏ការប្រើប្រាស់នៅឧបករណ៍ផ្សេងបាទដូចជាស្មៅជន់ធ្វើមកពីជ័រអីជាដើមហ្នឹងក៏វាមិនមែនជាបញ្ហាចោតអីនោះដែរបាទយើងឃើញថានៅក្នុងរឿងចិនដែលយើងមានការគាំទ្រខ្លាំងបាទគេថតនៅលើ studio បាទសូម្បីតែរឿងបែបប្រវត្តិសាស្ត្រក៏មានការថតនៅលើ studio បាទមានទឹកជ្រោះមានដើមឈើបាទដែលអាចឲ្យយើងមើលទៅដឹងថាវាមិនមែនជាធម្មជាតិពិតវាជាទីតាំងនៃការថតមួយនៅលើ studio បាទដូច្នេះតើហេតុអីបានជាបាទប្រជាជនចិនគេមានការគាំទ្រចំពោះខ្សែភាពយន្តរបស់គេបាទហើយពុំមាននរណារិះគន់បាទពីព្រោះគេយល់ច្បាស់ថាអ្វីជាសិល្បៈអ្វីជាប្រវត្តិសាស្ត្របាទសិល្បៈគឺជាការរួមផ្សំបញ្ចូលគ្នារវាងធាតុចាស់និងធាតុថ្មីគំនិតច្នៃប្រឌិតរបស់មនុស្សទៅលើអ្វីដែលជាធាតុពិតជាក់ស្ដែងដែលកើតមាននៅក្នុងសង្គមខ្លះវាមិនអាចកាត់ផ្ដាច់ចេញអំពីតថភាពសង្គមទាំងស្រុងនោះទេប៉ុន្តែយើងត្រូវបន្ថែមនៅគំនិតច្នៃប្រឌិតធ្វើយ៉ាងម៉េចដើម្បីឲ្យមានភាពតាក់ទាញបាទដូច្នេះសូមសួរទៅកាន់ប្រទេសជិតខាងយើងវិញថាប្រសិនបើសិល្បៈត្រូវតែឆ្លោះបញ្ចាំងពីអ្វីដែលមានពិតទាំងស្រុងនៅក្នុងសង្គមដែលមនុស្សឆ្លងកាត់នោះបាទអញ្ចឹងនៅក្នុងរឿងភាពយន្តរបស់ប្រទេសជិតខាងយើងដែលបានថតកន្លងមកនេះបាទមិនក៏មិនប្រើប្រាស់ភាសាដែលមាននៅក្នុងសម័យបុរាណទាំងស្រុងទៅបាទចាំបាច់អីត្រូវប្រើប្រាស់ភាសាសម័យបច្ចុប្បន្ននេះដើម្បីឲ្យមនុស្សងាយយល់ហើយមានភាពតាក់ទាញដើម្បីឲ្យបន្តការតាមដានសាច់រឿងពីដើមរហូតដល់ចប់បាទហើយចាំបាច់អ្វីដែលត្រូវតុបតែងមុខមាត់របស់តួចាំបាច់ធ្វើម៉ូដសក់ចាំបាច់ឲ្យស្លៀកសម្លៀកបំពាក់ដែលប្រកបទៅដោយភាពតាក់ទាញបាទមិនក៏មិនលេងទៅតាមអ្វីដែលជាភាពពិតជាក់ស្ដែងនៅក្នុងជីវភាពរស់នៅរបស់មនុស្សកាលពីសម័យនោះឲ្យដូច 100% ទៅបាទសូមលើកយកឧទាហរណ៍ជាក់ស្ដែងមួយបាទកាលពីប្រហែលឆ្នាំមុននោះបាទប្រទេសកម្ពុជារបស់យើងបាទត្រូវបានក្រុមហ៊ុនផលិតភាពយន្តបាទលំដាប់អន្តរជាតិមួយមកថតនៅទីតាំងអង្គរវត្តបាទហើយគេបានយកទៅកាត់តបាទនៅជុំវិញអង្គរវត្តគឺពោពេញទៅដោយទឹកបាទហើយមានការជិះទូកទៅវិញទៅមកបាទយើងមើលទៅគឺជាការខុសនឹងតថភាពជាក់ស្ដែងដែលមាននៅក្នុងតំបន់អង្គររបស់យើងបាទសួរថាតើនេះគឺជាអ្វីទៅវិញបាទនេះគេហៅថាជាសិល្បៈជាគំនិតច្នៃប្រឌិតរបស់មនុស្សធ្វើឡើងដើម្បីឲ្យមានភាពប្លែកដើម្បីតាក់ទាញបាទអារម្មណ៍បាទរបស់ទស្សនិកជនឲ្យតាមដាននៅសាច់រឿងរបស់គេដំណើររឿងរបស់គេបាទនៅក្នុងប្រទេសដែលមានការរីកចម្រើនខ្លាំងបាទមានអរិយធម៌ខ្ពង់ខ្ពស់មានវប្បធម៌ខ្ពង់ខ្ពស់គេពុំសូវគិតអំពីតថភាពសង្គមបាទភាពត្រូវឬខុសនៅក្នុងប្រវត្តិសាស្ត្រអីនោះទេបាទគឺគេធ្វើយ៉ាងម៉េចដើម្បីឲ្យមានភាពប្លែកច្នៃប្រឌិតដើម្បីឲ្យមានភាពតាក់ទាញដើម្បីធ្វើឲ្យអ្នកទស្សនានឹងទស្សនាទៅហើយបានមានការប្លែកអារម្មណ៍បាទទទួលបានរសជាតិថ្មីនៅក្នុងការទស្សនាប្លែកធ្វើឲ្យវិស័យភាពយន្តរបស់គេដើរអាចរកប្រាក់ចំណូលបានកាន់តែច្រើនបាទជៀសវាងការលេងសាច់រឿងប្រវត្តិសាស្ត្រដដែលដែលមនុស្សមើលពីមួយជំនាន់ទៅមួយជំនាន់គ្មានអ្វីប្លែកនោះទេបាទ
បាទដូច្នេះហើយបានជាយើងសង្កេតឃើញថាបាទនៅប្រទេសដែលមានការរីកចម្រើនខាងផ្នែកវប្បធម៌អរិយធម៌របស់គេដល់កម្រិតកំពូលនោះគឺគេសម្បូរភាពយន្តខ្លាំងណាស់បាទហើយភាពយន្តរបស់គេគឺមានលក្ខណៈថ្មីប្លែកប្រកបទៅដោយគំនិតច្នៃប្រឌិតបាទជាប្រឌិតញាណរបស់អ្នកនិពន្ធដែលធ្វើឲ្យវិស័យភាពយន្តរបស់គេបាទមានការរីកចម្រើនដល់កម្រិតកំពូលហើយប្លែកពីមួយរឿងទៅមួយរឿងគឺអត់ច្រំដាល់ទេបាទសួរថាតើវាមានតថភាពសង្គមទេបាទគឺអត់មានសោះតែម្ដងរឿងខ្លះគឺប្រឌិតសុទ្ធសាធនិយាយកុហកសុទ្ធសាធនេះគឺជារឿងនៅក្នុងបច្ចុប្បន្នដែលមនុស្សកុហកមនុស្សនៅក្នុងបច្ចុប្បន្នចុះទម្រាំតែរឿងបែបប្រវត្តិសាស្ត្រដែលមនុស្សនៅក្នុងសម័យបច្ចុប្បន្នពុំបានឆ្លងកាត់ឲ្យផ្ទាល់នោះសួរថាតើវាអាចមានភាពសុក្រិត 100% ដែរទេនៅក្នុងការដែលយើងផលិតរឿងឡើងវិញដើម្បីធ្វើការឆ្លុះបញ្ចាំងអំពីសម័យកាលដែលយើងអត់បានឆ្លងកាត់នោះបាទគឺប្រកាសជាជៀសមិនផុតអំពីការមានកង្វះខាតនៅក្នុងការផលិតនោះឡើយបាទពីព្រោះយើងពុំបានឆ្លងកាត់ឲ្យផ្ទាល់នៅក្នុងដំណាក់កាលប្រវត្តិសាស្ត្រម្យ៉ាងទៀតប្រទេសរបស់យើងមានសង្គ្រាមដែលធ្វើឲ្យយើងបាត់បង់ឯកសារវប្បធម៌ដែលជាទឹកតាំងដ៏សំខាន់នៅក្នុងការអាចឲ្យយើងធ្វើរឿងមួយប្រកបទៅដោយភាពជាក់លាក់បានកាន់តែខ្ពស់នោះបាទហើយប្រសិនបើជាបាទប្រទេសយើងផលិតរឿងបែបហ្នឹងបាទវាមានកំហុសវាមានការខ្វះខាតវាមានការលឺលួសបាទវាគឺជាទំនួលខុសត្រូវរបស់ប្រទេសរបស់យើងបាទវាពុំបានប៉ះពាល់អ្វីទៅដល់វប្បធម៌របស់ប្រទេសជិតខាងរបស់យើងនោះទេបាទហើយក៏ពុំបានប៉ះពាល់ទៅដល់ប្រទេសធំឬក៏ប្រទេសដែលមានតួនាទីឃ្លាំមើលវប្បធម៌អីនោះដែរបាទពីព្រោះវាគឺជាសេរីភាពរបស់កូនខ្មែរនៅក្នុងការតែងនិពន្ធនៅក្នុងការដឹកនាំរឿងទៅតាមគំនិតច្នៃប្រឌិតញាណរបស់គេរៀងខ្លួនបាទហើយប្រទេសផ្សេងអាចទទួលយកនៅការផលិតរបស់យើងបានត្រឹមកម្រិតណានោះបាទគឺជាសេរីភាពនៃការគិតរបស់ពួកគេរៀងខ្លួនបាទហើយការផលិតរឿងបែបនេះក៏វាពុំបានធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសមុខមាត់និងសេចក្តីថ្លៃថ្នូររបស់ជាតិណាមួយនោះដែរបាទហើយយើងបង្កើតភាពយន្តខ្មែរនេះឡើងគឺនៅក្នុងចេតនាដើម្បីឲ្យកូនខ្មែរបានមានភាពយន្តសម្រាប់ទស្សនាបាទដើម្បីចូលរួមចំណែកនៅក្នុងការផ្ដល់ជាចំណេះដឹងខ្លះផងជាពិសេសដើម្បីផ្ដល់នូវការកម្សាន្តសប្បាយផ្ទាល់តែម្ដងបាទហើយប្រសិនបើកូនខ្មែររបស់យើងបាទទស្សនាភាពយន្តនេះហើយពុំអាចទាញយកបាននៅតម្លៃប្រវត្តិសាស្ត្រទេនោះក៏ពុំមែនជាបញ្ហាអ្វីនោះដែរបាទពីព្រោះយើងមានឯកសារប្រវត្តិសាស្ត្រច្រើនណាស់ដែលបាននិយាយអំពីប្រទេសកម្ពុជារបស់យើងបាទហើយចំពោះជនជាតិដទៃបាទប្រសិនបើពុំអាចរាវរកឃើញនៅតម្លៃប្រវត្តិសាស្ត្រដែលបានបង្កប់នៅក្នុងភាពយន្តភាគនេះមួយទេបាទគឺអាចបាទទៅមើលសៀវភៅឯកសារប្រវត្តិសាស្ត្រដែលនិយាយអំពីប្រទេសកម្ពុជាបាទគឺមានច្រើនសម្បូរបែបខ្លាំងណាស់បាទគឺមានការកត់ត្រាតាំងពីការកកើតទឹកដីបាទរហូតដល់ការបាត់បង់ទឹកដីដោយសារតែការឈ្លានពានពីប្រទេសខ្លះថែមទៀតផងបាទខ្ញុំសូមធ្វើការបញ្ចប់ការបកស្រាយពីបញ្ហាខាងលើនេះត្រឹមនេះចុះបាទពីព្រោះប្រសិនបើបកស្រាយទៅគឺកាន់តែវែងឆ្ងាយបាទគឺនិយាយអត់ងាយចប់ទេបាទជាចុងក្រោយបាទសូមគោរពជូនពរពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទជួបប្រទះតែពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលាបាទ